បាទសួស្តីបងប្អូនបងប្អូនទាំងអស់គ្នាពេលនេះគឺតាមមកថតឆ្កែអឺច្រើនណាស់អ្នកគ្នាមកទៀតអ្នកគ្នាអឺនេះគេកាំងញីអ្នកគ្នាអាណាមកចិត្តញីនេះអត់ឡាននេះគេកាំងអត់ឲ្យមកចិត្តទេហើយយ៉ាងមួយនោះណាមួយនោះមកចិត្តអត់បានឥឡូវដើរទៅវិញបាត់ហើយយ៉ាងនេះមិននៅវិញជើងហ្នឹងមួយនេះមកនេះជួយ like subscribe ម្នាក់មួយផងបាទហើយកុំភ្លេចដាក់សញ្ញាកណ្ដឹងម្នាក់មួយផងងាប់មួយនៅគៀនចុងមួយទៀតនេះមកដេកគៀនជើងដេកគៀនជើងអូខេអ្នកគ្នាចឹងវីដេអូមានប៉ុណ្ណឹងទេនេះហើយចាក់ subscribe ឬក៏ជាវហើយចែកសញ្ញាកណ្ដឹងផងដើម្បីផងវីដេអូទៅអ្នកគ្នាឃើញលោតអ្នកគ្នាឃើញអូឡានោះមកចិត្តនឹងទៀតហ្នឹងនឹងនិយាយដល់ប៉ាន់ប៉ាន់ណានេះមកដីគៀនខ្ញុំទាំងនោះនេះនេះមួយដីគៀននេះនេះដីទៀតទេទៀតបួនផ្លែមកសំងំដេកគៀនមកខែនរគ្នាអាមួយនៅចុងនោះចុងនោះញីចុងនោះអានឹងពូជឆ្កែតឿនរគ្នាគៀនផ្លៃថ្មីមួយកាដៃសៃចឹងជួបគ្នាវីដេអូក្រោយបាយបាយ